អូនអូនអូនមកកាត់អីណាចង់បងជួយអូនទៅពេលអត់ឡងជួយផងពូអើយពូម៉ែមិនមើលខ្ញុំបន្តិចមើលម៉ែអាយុខ្លីដូចជាតិនេះណានេះចាស់លោកគ្រូអាចារ្យកាលពីព្រេងនាយមានម្ចាស់ចំការមួយគូស្រឡាញ់គ្នាចាក់ទឹកមិនដេកឡើយថ្ងៃមួយពួកគេបបួលគ្នាទៅមើលចំការអូនណាចំការជួយរបស់យើងល្អណាស់ផ្លែធំៗណាស់យើងអាចប្រមូលផលបានហើយអូនមែនហើយបងបើអាចប្រមូលផលបានហើយស្អែកឡើងយើងរៀបចំរបស់របរមកប្រមូលផលទាំងអស់គ្នាពេលដែលប្រមូលផលហើយបងសូមអូនជួយប្រពន្ធមួយទៀតហើយណាបងថាយ៉ាងម៉េចនិយាយម្ដងទៀតណាអរិទ្ធិបងនិយាយលេងតាពេលនិយាយគ្នាចប់ពួកគេក៏ត្រឡប់មកផ្ទះវិញអូនណាយើងរៀបការជាមួយគ្នាដូចជាជា10ឆ្នាំហើយក៏ប៉ុន្តែអត់ទាន់មានកូនសោះមិនដឹងថាជាបញ្ហាមកពីអូនឬក៏មកពីបងទេនេះបញ្ហានោះប្រហែលជាមកពីបងទេដឹងមិនក៏អូននិយាយអញ្ចឹងបងបានផ្ដល់ឲ្យអូនជាង10ឆ្នាំហើយក៏ប៉ុន្តែគ្មានផ្លែគ្មានផ្កាសោះបានហើយចប់និយាយទៅចាំប្រមូលផលហើយចាំទៅគ្នាទៀតបើដូចតោះមកនឹងទៀតពេលដែលពួកគេបានឆ្លងប្រកាយគ្នាយ៉ាងតឹងសរសៃករួយហើយក៏នាំគ្នាទៅមើលចំការចេកដើម្បីប្រមូលផលមិនទាន់បានប្រមូលផលសម្បូរផងស្រាប់តែប្រពន្ធរបស់គាត់ត្រូវបានមួយចិត្តអើយជឿណាស់បងជួយអូនផងពោះចាក់អូនហើយអូនអូនអូនមកខាត់អីណាស់ចង់បងជួយអូនទៅពេលអូនមិនអីទេណាជាអកុសលអីប្រពន្ធរបស់គាត់ក៏បានស្លាប់នៅពេលនឹងបាត់ទៅជួយផងខ្មៃឡងជួយផងជួយផងខ្មៃឡងជួយផងខ្មៃឡងជួយផងជួយផងខ្មៃឡងណែនាងនាងចង់សុខខ្លាំងមែនបានជួងមកពីងឡានខ្ញុំបែបហ្នឹងយប់ក៏ជ្រៅណាស់ដែរអត់ព្រមរកទៅផ្ទះទៅសំបាយនេះទេអីរូបរាងស្អាតចឹងណាដើមម្នាក់ឯងស្ងាត់ស្ងាត់ចឹងនាងមិនខ្លាចទេអីខ្ញុំមានអីត្រូវខ្លាចនោះខ្ញុំចង់សួរពូថាមានកូនប្តីរបស់ខ្ញុំទេអត់ឃើញគាត់នៅផ្ទះទេខ្ញុំមិនហ៊ាននៅផ្ទះម្នាក់ឯងក៏ចាញ់រកគាត់ទៅពូអើយពូម៉ែមកមើលខ្ញុំបន្តិចមើលខ្ញុំស្អាតទេពូជួយផងម៉ៃឡងជួយផងជួយផងម៉ៃឡងជួយផងម៉ៃឡងជួយផងជួយផងម៉ៃឡងជួយផងម៉ៃឡងជួយផងពូអើយពូម៉ែមកមើលខ្ញុំបន្តិចមើលខ្ញុំស្អាតទេពូបងកុំរត់ខ្ញុំជួយសួរបងមួយបងមានខ្លួនប្រដីខ្ញុំទេទេទេខ្ញុំមិនដែលស្គាល់ដីរបស់នាងទេចាប់តាមខ្ញុំខ្លួនប្រដីរបស់ខ្ញុំទេអត់ជួយផងខ្មៃឡងជួយផងជួយផងខ្មៃឡងផងខ្មៃឡងជួយផងជួយផងខ្មៃឡងអ្នកអើយយើងទៅណាមកចូលម្លេះសិនមកអ្នកអូខេតាំងពីប្រពន្ធរបស់សពក៏ស្លាប់ទៅនៅក្នុងភូមិរបស់យើងដូចជាចម្លែកចម្លែកដល់ហើយចម្លែកយ៉ាងម៉េចក៏ដូចជាមិនដឹងរឿងអីសោះហើយអានេះក៏ឯងមិនដឹងរឿងទេហើយប្រពន្ធរបស់សពក៏ស្លាប់មិនដល់បានប្រមាណថ្ងៃផងហើយនៅរបស់សពក៏មានប្រពន្ធមួយទៀតបាត់ហើយអ្នកអើយអ្នកឯងដឹងទេយកមួយគ្នាដើរមកពីចុងភូមិខ្មោចប្រពន្ធរបស់សពមកគ្នាគ្នាភ័យណាស់ដល់ថាគ្នាមិនដែលមានរឿងអីជាមួយប្រពន្ធរបស់គាត់ទេចុងមិនបានប្រពន្ធរបស់គាត់មកលោកគ្នាអញ្ចឹង
មកលងមកបន្លាចខ្ញុំវិកកវិមកកាច់កលធ្លាក់ក្បាលអើយអាណាត្រង់បានរត់ថាកញ្ញាតែម្ដងហើយក៏ស្រែកសួរខ្ញុំថាមានឃើញប្ដីរបស់គាត់អត់ស្រែកវើងវើងមានឃើញប្ដីរបស់ខ្ញុំទេវ៉ាវខ្ញុំលើរត់ណាស់ហើយរត់គ្មានមើលក្រោយទេអ្នកអើយអើអ្នកភូមិទាំងអស់មិនដឹងថាមកប្រព័ន្ធរបស់ទូសក់លោកអ្នកភូមិស្ទើរតែគ្រប់គ្នាបែបនេះអ្នកភូមិទាំងអស់ក៏ព្រាយបានហើយលោកគ្រូអាចារ្យដើម្បីមកចាប់ខ្មោចរបស់ទូសក់អ្នកអើយឈប់លងមិនឡាយគេគ្រប់គ្នាទៀតទៅបើអ្នកនៅតែបន្តលងមិនឡាយគេគ្រប់គ្នាបែបនេះប្រយ័ត្នមានបាបកាន់តែច្រើនអ្នកមិនបានទៅចាប់ជាតិខ្ញុំមិនបានលងពួកគេគ្រប់គ្នាទេលោកអាចារ្យខ្ញុំគ្រាន់តែសួររកប្តីខ្ញុំប៉ុណ្ណោះប្តីរបស់អ្នកមានប្រពន្ធហើយហើយពួកគេមានទាំងកូនទៀតផងពួកគេមានក្តីសុខហើយអ្នកមិនចាំបាច់បារម្ភពីគេទៀតទេដោះលែងពួកគេទៅហើយអ្នកទៅចាប់កំណើតសាជាថ្មីចាំខ្ញុំធ្វើបន់ឧទ្ទិសកុសលជូនដល់អ្នកគ្រប់ជាតិណានាឲ្យបានអាយុវែងកុំឲ្យអាយុខ្លីដូចជាតិនេះណានាចាស់លោកគ្រូអាចារ្យអញ្ចឹងខ្ញុំសូមលាលោកគ្រូអាចារ្យសិនហើយតែលោកគ្រូអាចារ្យកុំភ្លេចធ្វើបន់ឧទ្ទិសកុសលឲ្យដល់ខ្ញុំផងអ្នកភូមិទាំងអស់បានដឹងរឿងថាខ្មោចប្រព័ន្ធរបស់ពូសក់លោកអ្នកភូមិស្ទើរតែគ្រប់គ្នាបែបនេះអ្នកភូមិទាំងអស់ក៏គេបានហៅលោកគ្រូអាចារ្យដើម្បីមកចាប់ខ្មោចរបស់ប្រព័ន្ធពូសក់តែនៅក្នុងភូមិក៏គ្មានអ្វីគួរឲ្យព្រួយបារម្ភទេអ្នកភូមិនឹងបានយ៉ាងសោកសៅក្រៃធម្មជាតិបាត់ទុំវងពោពេញដោយសារធាតុរ៉ែសំខាន់ៗការពារសុខភាពឆ្អឹងរក្សាលំនឹងសម្ពាធឈាមនិងកម្រិតជាតិស្ករពេលរហូតដល់ 7.9 ធ្វើឲ្យសុខភាពរហូតក្មេងជាងវ័យពីធម្មជាតិពេលក៏មកព្រៀងដឹកបោកគេហាក់ឋានព្រៀងពងសម្អាតមុខរំ VP ធម្មជាតិមូលធនភាពផលិតផលខ្មែរដំបូងគេបងអស់ផលិតតាមរូបមន្តជប៉ុនសំពីរំធម្មជាតិ 100% ឃើញផលិតផលយ៉ាងច្បាស់6សប្តាហ៍ VP ធម្មជាតិប្រភពនៃសម្រាប់នឹងសុខភាពមានលក់តាមហ្វាម៉ាឬក៏មកតាមនៃទូរស័ព្ទនឹងពេទ្យបានផ្ទះអីវ៉ាន់មានអីវ៉ាន់រាប់រយមុខដូចជាសម្ភារបំពាក់អាណេលីការបស់ប្រើប្រាស់ប្រកបដោយគុណភាពនិងតម្លៃសមរម្យចូលមើលក្នុងផេកកំងអីវ៉ាន់ចាប់ពីទីមុខឡើងហ្វ្រីដឹកជូន25ខេត្តក្រុងសាប៊ូសុខភាពអបអសាទរផលិតផលខ្មែរគ្មានជាតិគីមីផលិតតាមរូបមន្តជប៉ុន 100% បោកគក់សម្ភារបំពាក់មនុស្សចាស់និងកូនក្មេងប្រកបដោយសុខសុវត្ថិភាពនិងគុណភាព